Hello គ្នាយើងបាទថ្ងៃហ្នឹងគឺខ្ញុំមកលេងហើយ Free Fire តែខ្ញុំអត់បានលេងហើយវគ្គមួយស្មើទេបាទគឺខ្ញុំមកបរៀនអ្នកគ្នារបៀបធ្វើជាធ្វើ Brazil ណាដែលគ្នាយើងខ្លះដែលចង់ធ្វើមែនតើអញ្ចឹងគឺចំណុចចាប់ដើម OK គឺអ្នកគ្នាមកខ្ញុំបាញ់លេងលេងសិនណាបាទគឺ Brazil គឺវាមានឲ្យច្រើនឲ្យក្បាច់ដែលយើងត្រូវឲ្យហាត់អញ្ចឹងគឺវាស្រួលទេបាទអញ្ចឹងតោះឥឡូវយើងចាប់ផ្ដើមទាំងអស់គ្នាអាយ៉ាចាំផ្លែនេះយើងមើលខ្ញុំបាញ់លេងសិនណាបាទគឺវាស្រួលខ្លាំងមែនតើដែលពេលយើងធ្វើ Brazil ហ្នឹងគឺយើងត្រូវអីត្រូវធ្វើនៅវគ្គពេលយើងបាញ់មួយស្មើបាញ់ក្បាលហៀង OK តោះអញ្ចឹងក្បាច់ទី1គឺវាអីប្រហែលទេគឺយើងរត់ហើយគឺយើងរត់ទៅរត់មករត់ទៅរត់មកទៅបាទហើយយើងចាប់ទាញអាអារូបនេះអាឡៃ command ណា OK ចាំផ្លែនេះយើងអាយ៉ានេះនេះអាដល់ពេលអឺសាំមក OK យ៉ាអើអើយសាប់ខ្ញុំវារៀងតាក់យើងអញ្ចឹងនេះគឺយើង OK OK ខ្ញុំសុំអុសមកវិញសិន OK ដល់ពេលហើយខ្ញុំចូល setting ខ្ញុំដូរ setting ដាក់200ទាំងអស់ឲ្យវា smooth តោះចឹងគឺយើងត្រូវតែអីធ្វើចេះយើងថាយើងរត់នេះនេះហើយយើងចាប់ទាញវាមកនេះឃើញនេះយើងមើលមើលសាមីគឺយើងរត់ហើយយើងទៀបទាញអារូបមកឃើញវាវិលនេះយើងអញ្ចឹងគឺអត់សូវមានអ្នកណាបាញ់យើងត្រូវទេ OK នេះឃើញសាប់ខ្ញុំរៀងតាក់តិចគ្នាអញ្ចឹងនេះនេះឥឡូវចំណុចទី2គឺយើងត្រូវនេះនេះឃើញរូបភ្នែកណាយើងអញ្ចឹងគឺយើងត្រូវរត់ទៅរត់មកហើយគឺយើងចាប់ទាញអារូបមិញទៅដែរ OK ឥឡូវយើងមើលធ្វើគ្នាមើលណាយ៉ាយ៉ាចាំមើលនេះយើងមើលចាំមើលនេះគឺយើងរត់វុបហើយយើងធ្វើចឹងមកឃើញវាលយគ្នានិយាយទៅគឺអត់មានអ្នកបាញ់ត្រូវទេនេះហ៎និយាយទៅគឺលយខ្លាំងមែនតើបាទហើយជាស្រ័យផងណាទូរស័ព្ទខ្ញុំគឺរៀងតាក់តោះទៅចូលចំណុចដល់ចំណុចទី3អញ្ចឹងគឺក្បាច់ទី3យ៉ាចាំផ្លែតហើយគឺយើងត្រូវរត់ដល់ពេលហើយយើងទាជាប់នេះយើងដល់ហើយហ្នឹងក៏យើងនៅទាញដែរហើយយើងចុចបិទអានេះ OK គឺយើងទាញរហូតនេះ OK នេះយើងគឺវាលយខ្លាំងមែនតើហើយឃើញ TikTok គេឲ្យផុសវីដេអូនឹងបែបហ្នឹងច្រើនខ្លាំងមែនតើតែខ្ញុំអត់បញ្ចេញណាហើយខ្ញុំធ្វើនេះគឺធ្វើផុស YouTube OK នេះអញ្ចឹងបើសិនជាយើងចង់ធ្វើអាហ្នឹងឲ្យជាប់រហូតណាពេលយើងបាញ់គឺយើងត្រូវលូតបាញ់មិនមែនដើរបាញ់អញ្ចឹងទេដើរបាញ់គឺវារបូតនេះហើយហេយើងតែបើយើងដើរបាញ់ចេះគឺវារបូតយើងធ្វើលេងបានហើយតយើងធ្វើសាមីទៀតអញ្ចឹងអាហ្នឹងក៏វារៀងពិបាកដែរតែឲ្យតែគ្នាយើងលូតបាញ់គឺវាអត់អីទេ OK អញ្ចឹងគឺវាស្រួលទេបាទតោះឥឡូវអីដូចជាចូលចំណុចមិញដូចជាចំណុចទី3ឥឡូវហើយចូលចំណុចទី4គឺយើងត្រូវដាក់ឡើងអាមិចនឹងវិញមកដល់ពេលហើយយើងចុចរត់អាហ្នឹងគឺស្រួលទេបាននេះគឺយើងធ្វើចឹងហើយគឺយើងពវល់ទៅពវល់មកទៅគឺវាអត់មានអីពិបាកទេ OK ហឹមហេគឺស្រួលទេបាទហើយអញ្ចឹងបើសិនគ្នាយើងឲ្យពេញចិត្តមកលើវីដេអូខ្ញុំអញ្ចឹងសូមជួយចុច like ម្នាក់មួយមកបាទដើម្បីផ្ដល់ជាកម្លាំងចិត្តឲ្យខ្ញុំ bye bye.